ប្រិមន្តជាទីមេត្រីកើកើសុភៈទំលាយរូបភាពជាលក្ខណៈគ្រូសាបែបនេះទៅបឹងថាក្នុងគ្រូសាសុតតែស្អាតស្អានជឿជាក់ថាប្រិមន្តបានស្គល់រੂចមុខហើយពីកំឡោះសង្ហាជុនជាតិចិនដែលគាត់ស្ទាត់ជំនាញនីយាយភាសាខ្មែរគាត់គឺជាសិស្សជុនជាតិចិនម្នាក់ដែលមានចំណាប់អារម្មណ៍ចំពោះភាសាខ្មែរថែមទាំងចង់មករស់នៅក្នុងប្រទេសខ្មែរថែមទៀត យ៉ាងណាមិញដោយអ្វីដែលបានរំពឹងតុងសុភៈបានមករស់នៅនឹងធ្វើការនៅក្នុងប្រទេសកម្ពុជាមួយរយៈប៉ុន្តែមូរិយៈចងក្រោយដែលបាត់មុខសុភៈនោះគឺដោយសារតែលោកមានការចាំបាច់ដើមីទៅប្រទេសជិនវិញហើយអ្វីដែលចាប់អារម្មណ៍អំឡុងពេលដែលសុភៈទៅជួបជុំគ្រូសាគេឃើញថាក្រុមគ្រូសារបស់សុភៈសុទ្ធតែមានសម្រោះស្អាតស្អាត ដោយនៅខាងក្នុងនោះសុភ័ក្របានបង្ហោះរូបភាពជាចរើនសន្លឹងបង្ហាញអំពីសាច់ញាតិបងប្អូនឪពុកម្ដាយរបស់គេក្រ onant តែឃើញព្រះមហាជូនជាចរើនជាពិសេស fan fan របស់គឺគឺសុភ័ក្រនំគ្នា like និង share ជាចរើនផងដែរជាពិសេសក៏បានសរសើរថាបងប្អូនរបស់សុភ័ក្រសុទ្ធតែស្អាតស្អាតអញ្ចឹងតើបានជាសុភ័ក្រសង្ហាខ្លាំងយ៉ាងនេះ ចាហេតុតែគេស្អាតគឺស្អាតទាំងត្រកូលតែម្ដងសុភ័ក្របានបង្ហោះរូបភាពប៉ុន្មានស្លឹកនេះពិតជាធ្វើឲ្យមហាជនក៏ដូចជា fan fan ចាប់អារម្មណ៍ខ្លាំងដោយសារតែបង្ហោះរូបភាពបងប្អូនរបស់ខ្លួនសុទ្ធតែស្អាតស្អាតនិងគូឲ្យស្រឡាញ់ទាំងអស់តែម្ដងមិនដឹងថាពេលណាសុភ័ក្រនឹងអាចត្រឡប់មកស្រុកខ្មែរបានទៀតនោះទេពិតជាចង់ទស្សនាខ្សែភាពយន្តដែលក៏សម្ដែងខ្លីៗបែបកំផ្លុកកំឡែងខ្លាំងមែនទែន ចាហើយតេកតោកនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអគុណសូមគោរពលា